នុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីប្រិមមិនបច្ចុប្បន្នជ្រាបច្បាស់ហើយដំណឹងមួយនេះធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនពិតជារំភើបយ៉ាងខ្លាំងក្រោយស្ងាត់ស្ងាត់នាងនិងគូស្នេហ៍បានសម្រេចភ្ជាប់ពាក្យនៅក្នុងថ្ងៃទី7ខែមិថុនាឆ្នាំ2019ខណៈពេលដែលមិនធ្លាប់បង្ហើបពីថ្ងៃជោគជ័យរបស់ខ្លួនពីមុនមកតារាស្រីមានរាងតូចច្រឡឹងនិងសម្លេងពីរោះរណ្ដំថែមទាំងអាចច្រៀងបានទាំងសម័យនិងបុរាណគឺកញ្ញាសុវិសានុយ៉ាងណាមិញចំពោះក្តីស្រឡាញ់រវាងថមមីនិងកញ្ញាកាន់តែផ្អែមល្ហែមទៅផ្អែមល្ហែមទៅរហូតធ្វើឲ្យហ្វេនហ្វេនច្រណែនគ្រប់គ្រប់គ្នាក្រោយបានឆ្លងកាត់ពេលវេលាជាច្រើនជាមួយគ្នាតារាចម្រៀងស្រីកញ្ញាសុវិសានិងលោកថមមីបានសម្រេចចិត្តចូលរួមជួបពាក្យនៅថ្ងៃទី7នេះដើម្បីរឹតចំណងស្នេហាពួកគេកាន់តែខ្លាំងឡើងយ៉ាងណាមិញកាលពីព្រឹកមិញនេះគេសង្កេតឃើញវត្តមានតារាជាច្រើនដួងក៏បានចូលរួមជាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីភ្ជាប់ពាក្យរបស់កញ្ញាផងដែរក្នុងនោះផងដែរក្រោយពេលពិធីចាប់សពគ្រប់កញ្ញាបានបង្ហោះសារមួយដែលមានអត្ថន័យយ៉ាងដូចនេះថារីករាយថ្ងៃដ៏ពិសេសរបស់ខ្ញុំថ្ងៃ7ខែ6 2019គឺជាថ្ងៃសិរីមង្គលនៃពិធីភ្ជាប់ពាក្យនាងខ្ញុំសូមថ្លែងអំណរគុណដល់គ្រួសារទាំងសងខាងដែលបានផ្ដល់ជាកិត្តិយសសម្រាប់ថ្ងៃនេះនិងសូមអរគុណដល់មិត្តភ័ក្តិទាំងអស់ដែលបានចូលរួមហើយក៏សូមអភ័យទោសផងចំពោះមិត្តភ័ក្តិបងប្អូនដែលខ្ញុំមិនបានអញ្ជើញដោយសារតែកម្មវិធីនេះគឺជាកម្មវិធីតូចតាចលក្ខណៈគ្រួសារមិនមែនការបោះសម្បត្តិអញ្ជើញនោះទេគឺសុទ្ធតែអញ្ជើញតាមការខលនិងឆាទាំងអស់ដូចនេះសូមបងប្អូនឬមិត្តភក្តិដែលប្អូនឬខ្ញុំមិនបានអញ្ជើញសូមមិត្តភក្តិបងប្អូនទាំងអស់មេត្តាយោគយល់ដោយក្តីអនុគ្រោះផងខ្ញុំនឹងអញ្ជើញញាតិមិត្តជិតឆ្ងាយនៅថ្ងៃពិសេសបន្ទាប់នោះនឹងមិនអោយអវត្តមានបងប្អូនយើងណាម្នាក់នោះឡើយតើពេលនេះខ្ញុំអាចសុំពាក្យជូនពរជ័យពីពូមីងបងប្អូនក៏ដូចជាបណ្ដាអ្នកគាំទ្ររបស់ខ្ញុំទាំងអស់ផងបានទេដោយក្តីគោរពពីនាងខ្ញុំសុវិសាក្រោយពីឃើញបែបនេះបានធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនចូលខមមិនជូនពរពួកគាត់ទាំងពីរអ្នកផងដែរចាកាលពីម្សិលមិញនេះគឺជាថ្ងៃភ្ជាប់ពាក្យរបស់កញ្ញាសុវិសាជាមួយនឹងលោកថមីដែលកម្មវិធីរបស់កញ្ញាកញ្ញាបានរៀបរាប់ថាគឺជាកម្មវិធីដែលតូចតាចតែប៉ុណ្ណោះដូច្នេះហើយមិនបានអញ្ជើញភ្ញៀវកិត្តិយសជាច្រើននោះទេត្រឹមតែអញ្ជើញមិត្តភ័ក្តិបងប្អូនតាមរយៈការខលនិងឆាតតែប៉ុណ្ណោះដូច្នេះហើយប្រសិនជាបងប្អូនឬមួយក៏សិល្បករសិល្បករនីដែលមិនទទួលបានការអញ្ជើញកញ្ញាគឺសូមអធ្យាស្រ័យផងចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា